បញ្ឈប់គំនិតខ្វាយខ្វល់ទៅក្នុងរឿងអីផ្សេងផ្សេងនឹងចេញទៅ អប់រំចិត្តឲ្យគិតនៅក្នុងរឿងដែលឲ្យបានសុខ។ បើគិតឲ្យបានសុខមានដែរ យើងទៅគិតឲ្យកើតទុកទៅអីណែ? រាល់ពេលដែលកើតទុកហ្នឹងណា ត្រូវតែយល់ឲ្យច្បាស់ថា មិនមែនអ្នកដតីណាមកធ្វើឲ្យយើងកើតទុកទេ មកពីគំនិតយើងខ្លួនឯងដែលគិតឲ្យកើតទុក។ អាហ្នឹងបើយើងគ្រាន់តែយល់ត្រូវប៉ុណ្ណឹង យើងឈ្នះកិលេសពាក់កណ្ដាល។ ឲ្យតែយល់ត្រូវឡើងត្រូវឡើងទៀត ពីព្រោះអី? ពីព្រោះយើងមានយុទ្ធសាស្ត្ររៀបចំដើម្បីបាញ់ទម្លាយគំនួងងងឹត គឺអវិជ្ជានឹងបានហើយ ដោយសារយើងដឹងថាសេចក្តីទុកនឹងមិនមែនអ្នកដតីធ្វើឲ្យទេ គឺកិលេសខ្លួនឯង។ បើយើងយល់ខុសថាអ្នកដតីធ្វើឲ្យ យើងថែមទាំងហៅកិលេសឲ្យមកជួយយើងទៀតណា ពឹងពាក់កិលេសដើម្បីទៅវាយទៅតបទៅយកឈ្នះគេ ប្រណាំងប្រជែងគេអីអីចឹងទៅ ពឹងទោសៈ។ បញ្ឈប់គំនិតខ្វាយខ្វល់ទៅក្នុងរឿងអីផ្សេងផ្សេងនឹងចេញទៅ អប់រំចិត្តឲ្យគិតនៅក្នុងរឿងដែលឲ្យបានសុខ។ បើគិតឲ្យបានសុខមានដែរ យើងទៅគិតឲ្យកើតទុកទៅអីណែ? រាល់ពេលដែលកើតទុកហ្នឹងណា ត្រូវតែយល់ឲ្យច្បាស់ថា មិនមែនអ្នកដតីណាមកធ្វើឲ្យយើងកើតទុកទេ។